កូនស្រីពេជ្រច័ន្ទវតី ប្រសូតបាន8ថ្ងៃក្នុងថ្ងៃនេះហើយ អាយុកាល8ថ្ងៃហើយក្នុងថ្ងៃនេះ កើតនៅថ្ងៃសុក្រ6កើតខែចេសឆ្នាំមូមីអដ្ឋស័កពុទ្ធសករាជ2570ត្រូវនៅថ្ងៃទី22ខែឧសភាឆ្នាំ2026វេលាម៉ោង7:45នាទីល្ងាចយប់នៅពេទ្យជ័យវរ្ម័នទី7ឬក៏គន្ធបុប្ផាទី3សាលសម្រានទី2